សូមជូនរឿងព្រេងនិទានខ្មែររឿងព្រានព្រៃចាប់សត្វសារិកាមានសេចក្តីដំណាលថាមាននាយព្រានព្រៃម្នាក់ទៅចាប់សត្វសារិកាមួយកងោកមួយកុកមួយបានមកបង្ហាត់ក្នុងការល្បែងគឺសារិកាបង្ហាត់ឲ្យចេះនិយាយស្ដីជាភាសាមនុស្សយើងបានគ្រប់ប្រការឯកងោកនិងកុកបង្ហាត់ឲ្យចេះរេរាំប្រើលំនាំទៅបានផ្សេងផ្សេងនាយព្រានបង្ហាត់សត្វទាំង3បានចេះស្ទាត់ហើយទើបនាំយកទៅថ្វាយព្រះបរមរាជានាយព្រះរាជវាំងដើម្បីយសស័ក្តិនិងប្រាក់រង្វាន់តាមភាពជាតិព្រានព្រៃព្រះបរមរាជាទ្រង់ត្រាស់សួរថាសត្វទាំង3នេះតើជាអ្វីខ្លះនាយព្រានក្រាបទូលថាសត្វទាំង3នេះចេះនិយាយភាសាមនុស្សបានទូលហើយក៏ប្រើសារិកាឲ្យនិយាយនៅអ្វីដែលខ្លួនបានចេះកន្លងមកលុះសារិកានិយាយស្រេចហើយនាយព្រានប្រើកងោកឲ្យរាំថ្វាយកងោកក៏បានរាំរេរកាច់កែតាមចំណេះដែលខ្លួនចេះកន្លងមកព្រះបរមរាជាក៏សព្វព្រះទ័យនឹងសត្វទាំងពីរទើបទ្រង់ឲ្យអាមាត្យចាប់យកទៅដាក់ទ្រង់ទុកជារបស់ព្រះរាជទ្រព្យលួងនាយព្រានព្រៃក៏នាំកុកចេញមកហើយប្រើកុកនោះឲ្យរំថ្វាយព្រះបរមរាជាទៀតឯកុកជាសត្វមានប្រាជ្ញាចេះដឹងស្គាល់កាលណាដែលគួរកាលណាដែលមិនគួរវាគិតថាសត្វកងោកនិងសត្វសារិកាគេបានសម្ដែងចំណេះថ្វាយស្ដាច់ស្ដាច់សព្រះទ័យត្រង់ឲ្យដាក់ត្រង់ទុកជាព្រះរាជទ្រព្យប្រសិនបើអញសម្ដែងចំណេះឡើងគង់ស្ដាច់នឹងឲ្យដាក់ត្រង់ដូចតែគេទេធម្មតាការជាប់ត្រង់នេះនឹងរកសេចក្តីសុខឯណាពុំមានឡើយមានតែសេចក្តីទុក្ខក្តីរំខានជាប្រកបបើដូច្នេះការនេះមិនគួរនឹងសំដែងវិជាដែលចេះនោះទេត្រូវធ្វើល្ងង់ទើបរួចខ្លួនពេលគិតហើយកុកនោះពុំរាំឡើយវាធ្វើក្រកទៅលិចក្រកទៅកើតប៉ុណ្ណោះឯងនាយព្រានប្រើឲ្យធ្វើដូចម្ដេចដូចម្ដេចក៏កុកនោះពុំធ្វើតាមឡើយចេះតែក្រកទៅក្រកមកដូចឆ្នោះឯងឯព្រះបរមរាជាយល់កិរិយាកុកមិនចេះធ្វើដូច្នោះក៏ទ្រង់ត្រាស់ឲ្យនាយព្រានព្រៃស្រាយលែងនាយព្រានក៏លែងកុកនោះតាមព្រះបន្ទូលហោងថ្លែងពីសត្វកុកក៏បានរួចចេញចាកដៃនៃនាយព្រាននោះហើយក៏ហើរឡើងលើអាកាសហើយបញ្ចេញឧទានវាចាថាសត្វសារិកានិងកងោគេចេះប្រាជ្ញប្រោកញ៉ាំងមនុស្សលោកឲ្យត្រេកចិត្តបានធ្វើប្រានឲ្យជាប់ត្រង់មានសភាពយ៉ាងនេះអឺជាហើយល្អហើយចៅទាំងពីរតែយើងយល់ថាការជាប់ត្រង់គេនោះជាទីនាំមកនៅក្តីទុករំខានបានជាយើងមិនសំដីវិជាដែលចេះនោះស៊ូមេយាធ្វើល្ងងខ្លៅដើម្បីឲ្យគេស្អប់គេលែងចោលបងនិងបានទៅជួបជុំវងញាតសន្តានដែលប្រត់ប្រាស់មកនោះសារិកានឹងកងោកឯងចេះចំណេះពន់ក៏ឯងយ៉ាងនេះយើងមិនសរសើរទេចេះអីឲ្យជាប់ត្រង់គេយ៉ាងនេះហៅថាចេះរបេះក្បាច់ហៅថាចេះជីកក៏ឯងហើយណែកណបស័យទាំងពីរអ្នកឯងមិនដឹងទេឬកាលណាដែលគួរសម្ដែងចំណេះបានជាអ្នកឯងជាប់ត្រង់ទៅណាមិនរួចយ៉ាងនេះកុកនោះពោលពាក្យដូច្នោះហើយក៏ហៅទៅកាន់ទីតាមចិត្តប្រាថ្នាហោងរឿងនេះបានកិតិដល់បុគ្គលអ្នកចេះសម្ដែងចំណេះក្នុងការមិនគួរថ្លែងនាំឲ្យពាក់ពន់ក៏ឯងវិញលោកអ្នកនាងនិងប្រិយមិត្តស្ដាប់ជាទីគោរពនិងជាទីមេត្រីរឿងព្រានព្រៃចាប់សត្វសារិកាក៏បានឈានចូលដល់នាទីបញ្ចប់ទៅហើយប្រសិនបើលោកអ្នកចូលចិត្តនៅវីដេអូរបស់ខ្ញុំបាទនេះសូមកុំភ្លេចចុច Subscribe Like Comment ដើម្បីទទួលបាននៅវីដេអូរឿងព្រានជាបន្តទៀតសូមអរគុណនិងសូមជម្រាបលា